ឺងាប់បានអូចេញមកមួយទៀតឯណាសាមមកជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបខ្ញុំបាទម្ដងទៀតហើយខ្ញុំបាទមករាហៅប្រុសស្អាតអូខេហើយថ្ងៃនេះមានការចូលរួមអំពីប្រុសស្អាតពៅហេឡូបាទ Facebook ឈ្មោះពៅស៊ូមប៊ីអាចបើស្រឡាញ់ជួយតម្លាក់លេខភ្លឹបភ្លឹបអូខេអឺហើយថ្ងៃនេះដែរខ្ញុំមកធ្វើ reaction ទៅលើបទរបស់ក្មេងខ្មែររីស៊ីពីនចុងហើយបទហ្នឹងដូចជាភ្លេងហ្នឹងគឺបោះ DJ Chi អ្នកធ្វើភ្លេងរបស់គាត់លយហើយចាំមើលតិចទៀតបតគាត់និយាយទៅយើងទៅមើលបតគាត់ទាំងអស់គ្នាថាបតគាត់លយប៉ុណ្ណាហើយនិយាយទៅខ្ញុំស្រឡាញ់ទៅលើការ editor របស់គាត់ហ្មងណាអូនិយាយទៅខ្មែរយើងមិនអត់ទេប៉ុណ្ណេះក៏មានបតដែលលយដូចស្រុកគេដែរអូខេហើយវ៉ាអឺចាំមើលវីដេអូទាំងអស់គ្នាតើវីដេអូនឹងលយមិនអូខេឥឡូវបើកទូរស័ព្ទតោះយើងចូលមើលវីដេអូនឹងទាំងអស់គ្នាអូខេឥឡូវយើងចាប់ដើមទស្សនាទាំងអស់គ្នារីមិកអូយប្រេស៊ីលយហ្មងអូដូចទៅជាក្មេងខ្មែរវិញអូអូហ្វីសអាអូវីគេនៅអាវីសេឆ្លៃអាយ៉ាមិញនឹងគេមកវាយនឹងដេកពេតបាត់ហ្នឹងអូទីឡានហ្នឹងផងទីឡានអូឡានលយទៅជួយឡានដោះនេះបានឡានដោះចកូតបានតាហាអូមិនស៊ីបយូសោះខំចេញមកទួមកខ្លែងទួអូមកវាមានហើយដាសតែគេនោះប្រឹងប្រែងគេរីមកតែខ្ញុំទេតកម្មខ្ញុំតាមតែគេតនឹងគឺធ្វើជាលក្ខណៈដូចអតីតកាលតីតកាលរបស់គេពីកាងអញ្ចឹងអឺស្គាល់បានអូចេញមកមួយទៀតឯណាសាមមកអាប៉ែនឹងចេញមកដល់កផ្លែងហ្នឹងជាតាសហាវមិនសហាអីគាត់ចេញមកដល់កផ្លែងហ្នឹងឲ្យដល់អូឆ្នាំប្រៃសងមុខមិនមានក្លែមក្លើមឆ្វេងស្ដាំអញដាក់មួយជាស
ូភ្នែកទៅជាមាត់មាត់ទៅជាភ្នែកវិញគេទៅផ្លែកមានអារម្មណ៍ណាអមីនេះការកាត់តរបស់គាត់គឺលោយហើយផ្លែកតែមានចាប់អារម្មណ៍មួយគាត់ច្រៀង2019ហើយឥឡូវ2020នេះមែនមានអារម្មណ៍ថាចាប់អារម្មណ៍ចឹងឯងអូខ្លាំងហ្មងចាប់លោយទៀតអូមកចូលរួមដែរមកអូណាស់មកមើលពាក់កណ្ដាលហ្នឹងណាតែកំាប់នឹងគាត់ជាព្រៃពីម៉ូអូយឆ្លៀងដាវយល់មែនអាគូគេមានឲ្យឈរដាក់កាត់អត់ចេះខ្មាស់អានឹងគាត់ជាការស្នៃប្រដិបរបស់គេតែជាលៀងដៃវិញសវត្តជាលៀងដៃវិញខ្លាញ់ចលេងយីស៊ីយល់លៃគាត់បែបផ្លៃតែមួយយ៉ាងវាមានអារម្មណ៍ថាមួយយ៉ាងហ្មងគិតខ្លួនគាត់លៃគាត់មានមួយទៅខ្មែរបែបអ្នករ៉េបធ្វើបែបខ្មែរចឹងបាច់ខ្មៃខ្មៃហ្មងបាច់អរិការស្ការថត MV របស់គេគេយល់ពីការរួមខ្ញុំអ្នករួមដែរពេលខ្លះខ្ញុំទៅថត MV អញ្ចឹងកាត់តមកដូចស្គួតចឹងតែខាងនេះខ្ញុំស្អាតស្អាតគេចេះដាក់ខ្លងស្អាតស្អាតចាំមែនទេអូតែ2020តែ2020 20 20 bro អីរួយខ្ញុំដងខ្ញុំស្មានតាស្មានតែបតហ្នឹងគាត់ថតតាំងពី2019ប៉ុន្តែដល់ពេលហើយទៅគឺចុងក្រោយហ្នឹងគឺគេបានបញ្ជាក់ថា2020ហើយគេនឹងមកថតហើយតាមបតនេះគឺគេធ្វើស៊ីយើងឯងមកចេះឆ្ងល់ដែរបតហ្នឹងខុសនៅថ្ងៃទី2ខែ2 2020ហេតុអីក៏នៅជាង019តែដល់ពេលឥឡូវគេបានជាអីនៅក្នុងសាច់រឿងហ្នឹងឡើយខ្លៃគេអូចេញមកនេះមានទៅសមាជិកបារមីមកតែឆ្ងល់ថាហេតុក្លឹបយើងហេតុណាធ្វើបណ្ណាដូចអត់មានដាក់ logo របស់បារមីពីតមួយអញ្ចឹងគូធីមនេះមានទាំងបាមអីមានទាំងក្លឹបយូហេមអូខេពីតចប់ទៀតបានទីដែរអូខេចប់ហើយអូខេអឺថ្ងៃនេះមិនបានធ្វើអីវែងឆ្ងាយគ្រាន់តែ reaction ទៅលើបតហ្នឹងគឺនិយាយទៅលយតឹងការកាត់តតឹងជំនាញហើយមានអារម្មណ៍សុបាយនៅក្នុងហ្នឹងហើយស្រឡាញ់មែនតើស្រឡាញ់ទៅលើ editor របស់គាត់គឺស្រឡាញ់មែនតើព្រោះខ្ញុំជាអ្នកចូលចិត្តខាង edit ដែរតែខ្ញុំ
ថ្ងៃនេះខ្ញុំធ្វើថុចញាច់ពេកព្រួយនេះខ្ញុំត្រូវទៅខេតខេតឡានមកចាំអញ្ចឹងខ្ញុំអត់បានរៀបចំឲ្យបានត្រឹមត្រូវទេអញ្ចឹងនិយាយទៅ reaction បែបរញ៉េរញ៉ៃ reaction បែបរញ៉េរញ៉ៃហើយអរគុណមែនតើសម្រាប់ការតាមដានហើយកុំភ្លេចជួយ subscribe ហើយនឹង like ឬ page របស់ខ្ញុំផងព្រោះឲ្យមានទឹកមាត់លាបខ្លះឃើញគេរោលលួយបានតាម YouTube ច្រើនណាស់ហើយខ្ញុំអត់តន់គ្រប់ពេលនិយាយទៅជួយទាំងអស់គ្នាទៅជួយធ្វើមិនឲ្យបានច្រើនទៅឲ្យបានគ្រប់លក្ខខណ្ឌរបស់គេអាងស្នើរោលលួយដែរតែនិយាយត្រង់យើងនិយាយត្រង់ហ្មងនៅតិចមែនតែនហ្មងសូមបងប្អូនជួយមកជួយម្នាក់មួយជួយជួយប្តឹងអត់ជួយប្តឹងប្តឹងអត់ឲ្យឡាយឡាយប្តឹងប្តឹងឡាយអេដេគេកំពូអ្នកកសែតអូខេឥឡូវយើងជំរាបលាទាំងអស់គ្នាអូខេជំរាបលាបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយឈប់2020ហើយ